សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអំពងជើងមាន់ណាញ៉ាំជាមួយជ្រក់ល្ហុងជើងមាន់1គីឡូទឹកសក់ការ៉ុតនិងល្ហុងមានម្សៅស្រួយនិងជើងមាន់ក្រប់មានស្ករសខ្ទឹមសនិងម្ទេសយើងដាំទឹកដើម្បីស្រស់ជើងមាន់ថ្ងៃនេះដាំគល់ក្រៃដាក់ក្នុងទឹកស្ងោរមាន់ដើម្បីកុំឲ្យវាឆ្អាបណាដាក់អំបិលក្រួសចូលបន្តិចដើម្បីជើងមាន់យើងមានជាតិឥឡូវយើងចិតសក់ជាចំណិតតូចៗណាទឹកពុះហើយយើងយកជើងមាន់នេះស្រុះវាទៅនេះចូលយើងកោសល្ហុងឥឡូវយើងដាក់អំបិលដើម្បីច្របាច់យកជ័រវាចេញចាឡហុងយើងច្បាច់ជាមួយអំបិលហ្នឹងយើងផ្អាប់វាទុកប្រហែលជា3-4នាទីសិនណាហើយឥឡូវយើងទៅមើលជើងមាន់យើងចាឥឡូវនេះយើងមកលាងល្ហុងសម្អាតទឹកអំបិលចាយើងលាងពោតទឹកវាឲ្យអស់ឲ្យស្រស់ទឹកចានេះយើងកោសបកខ្ញីដាក់ស្ករមកវាយកន្លះប៊ីចេងបន្តិចមកដាក់ទឹកខ្មេះពីរវែកតមកយើងចាក់ចូលទៅខ្ញីនេះចូលទៅហើយយើងច្របល់ចូលក្នុងសពចាឥឡូវនេះគ្រឿងយើងច្របល់សពចូលគ្នាអស់ហើយឥឡូវយើងដាក់ល្ហុងក្នុងការ៉ុតចូលហើយយើងច្របល់ចូលគ្នាសពម្ដងទៀតចាឥឡូវនេះយើងដាក់ម្សៅអំពងស្រួយចាចំនួនកន្លះគីឡូតមកពងមាន់មកគ្រាប់យើងវាយពងមាន់ឲ្យបាយសិនហើយយើងចាក់ទឹកលាយចូលចាឥឡូវយើងលាយម្សៅបានល្មមហើយម្សៅកុំឲ្យដាក់ទឹកច្រើនពេកណាញ៉ាំឲ្យវាប៉ឹកប៉ុណ្ណឹងបានហើយដើម្បីឲ្យវាជាប់នឹងជើងមាន់យើងតែឥឡូវយើងទៅបំពងបងប្អូនគ្នាចានេះយើងច្របល់ជើងមាន់ចូលជ្រលក់ក្នុងម្សៅចូលបងប្អូនឥឡូវនេះរួចរាល់ហើយយើងបំពងឆ្អិនហើយឥឡូវយើងមកញ៉ាំដល់គ្នា
cho bố này rồi hái nè tại là dùng một lộ tặng nhé rồi mình tên là xài nữa nè apa yang sama con on phong đá tạo ra tôi sẽ nói với các bạn nhóm hai một con phải subscribe cho nó và cho bạn tôi mới mới dùng tạm tạm tiết